ស្នេហកិច្ចិនជាទីមេត្រីក្រុមហ៊ុន Apple បានបញ្តាមនៅមុខងារថ្មីមួយទៀតគឺអនុញ្ញាតឲ្យអ្នកប្រើប្រាស់អាចធ្វើការ unlock ទូរស័ព្ទដៃ iPhone បានតាមរយៈមុខងារ Face ID ដែលមិនចាំបាច់ដោះម៉ាស់ចេញនោះឡើយក្នុងគោលបំណងការពីពីការឆ្លងជំងឺ COVID-19 ក្រុមហ៊ុន Apple បានបញ្តាមនៅមុខងារថ្មីមួយទៀតគឺអនុញ្ញាតឲ្យអ្នកប្រើប្រាស់អាចធ្វើការ unlock ទូរស័ព្ទដៃ iPhone បានតាមរយៈមុខងារ Face ID ដោយមិនចាំបាច់ដោះម៉ាស់ចេញនោះឡើយ ក្នុងគោលបំណងការពីពីការឆ្លងជំងឺ COVID-19 នេះបាទតាមការចិញ្ចឹមសាយរបស់សារព័ត៌មាន OT នៅថ្ងៃទី28ខែមករាឆ្នាំ2022មកងារថ្មីនេះត្រូវបាន Airfall បន្ថែមឡើងសម្រាប់ស្កែនត្រឹមតែផ្នែកប៉ុណ្ណោះខណៈដែលការពីមុនដំណើរការស្កែនពេញផ្ទៃមុខ ពន្តែដោយសារតែពិភពលោកទាំងមូលបានជួបនៅវិបត្តិ COVID-19 ដែលកំពុងរឹករាយដាលនិងមិនទាន់ធូរស្បើយនោះទើប Apple សម្រាប់កែសម្រួលមុខងារ Face ID ដោយធ្វើការ unlock ទូរស័ព្ទដៃ iPhone scan ត្រឹមតែភ្នែក សម <ra> ្រាប so ់មុខងារថ្មីនេះផងដែរត្រូវបានសាព័ត៌មាន925 Max រាយការណ៍មកថាក្រុមហ៊ុន Apple បានអនុញ្ញាតឲ្យប្រើតែលើទូរស័ព្ទដៃ iPhone 12និង model ថ្មីចុងក្រោយគឺ iPhone 13ទាំងអស់ប៉ុណ្ណោះសម្រាប់ model ទៀតជាងនេះគឺមិនឯកប្រើបាននោះទេមុខងារ Ufirst ID with a mask ត្រូវបានអនុញ្ញាតឲ្យប្រើជាមួយនឹង iPhone 12 mini iPhone 12 iPhone 12 Pro iPhone 12 Pro Max និង iPhone 13 Mini, iPhone 13, iPhone 13 Pro, ព្រមទាំង iPhone 13 Pro Max នេះគឺជាការបញ្ជាក់របស់ Nine to Five Max គួរបញ្ជាក់ផងដែរថាមុខងារថ្មីនេះមិនត្រូវបានប្រົບភពខាងលើបញ្ជាក់ថាអាចប្រើប្រាស់សម្រាប់ទូទាំងពិភពលោកឬនៅតាមតំបន់នោះទេ តាមវិធីនេះឧបត្ថម្ភដោយបរិយ Golden Park បរិយ Golden Park កម្ពុជា The Natural ស្រស់ស្រឡះធម្មជាតិ